្រូពេទ្យដែរអ្នកនាងជាគ្រូពេទ្យទេវតាល្អខ្លាំងណាស់សំខាន់ជួយដល់គេផងពួកខ្ញុំបានអ្វីសុំជំនួយពីគ្រូពេទ្យទេវតាពួកនាងរកទីនេះឃើញដែររបៀបណាទេអឺនេះថានៅទីនេះមានពេទ្យទេវតានោះណាតែពួកខ្ញុំប្រថុយមកទីនេះទីនេះគ្មានគ្រូពេទ្យទេវតាទេទីនេះមានថ្នាំជាច្រើនប្រភេទដែលខ្លួនអ្នកនាងមានខ្លួនថ្នាំទេផងបើខ្ញុំស្មានមិនខុសទេនាងគឺជាគ្រូពេទ្យទេវតាគ្រូពេទ្យទេវតាខ្ញុំសំបាជួយគេផងតែបើសិនជាអ្នកនេះមិនជួយទេគេគ្មានអ្នកណាជួយគេបាននោះទេនាងត្រូវជាអ្វីនឹងគេតើខ្ញុំជាអ្នកបម្រើរបស់គេនិយាយការប៉ិនគេជាការប៉ិនអ្នកទាំងពីរទៅរកអ្នកផ្សេងតើអ្នកនាងបែទេវតាខ្ញុំនិយាយឲ្យខ្ញុំនិយាយការប៉ិនឲ្យខ្ញុំជាអ្នកបម្រើរបស់គេប៉ិនមែនប៉ុន្តែក្រៃមកនៅសុកសុកនៅប្រុសស្រាប់តែមកស្រឡាញ់ខ្ញុំតែពួកខ្ញុំបែបនោះតែគេស្រឡាញ់នាងតែមែនទេការប៉ាត់ដំបងគេមិនបានស្រឡាញ់ខ្ញុំនោះទេប៉ុន្តែខ្ញុំញុះញង់គេទីបំផុតអ្នកប្រុសត្រាំមិនបានក៏ធ្វើអីផ្ដេសផ្ដាស់តែពួកខ្ញុំធ្វើដំណើរមកជាងណានប៉ុន្តែទេវតាមិនព្រមឲ្យពួកខ្ញុំស្រឡាញ់គ្នាថាពួកខ្ញុំជួបអបសាក់ជាច្រើនបណ្ណៈរបស់ខ្ញុំខុសគ្នាមេឃនឹងដីទឹកពុករបស់គេមិនព្រមទទួលស្គាល់តើបអាយពួកឆ្កែប្រមាញ់សត្វតាមសម្រាប់ខ្ញុំឆ្កែប្រមាញ់សត្វត្រៃហើយអ្នកនាងក៏ដឹងដែរថាចំោះឆ្កែល្អប៉ុណ្ណានោះទៅពួកខ្ញុំទៅដល់ទីណាក៏តាមដែរនៅតាមផ្លូវមួយនេះពួកខ្ញុំពិបាកសាន់ពិបាកតម្រាំតរិតមិនអត់ជាងណានបានត្រៃចៅផ្លាន់ត្រូវសម្បត្តិទៀតពេលនេះអ្នកប្រុសរបស់ខ្ញុំត្រូវពើធ្ងន់ធ្ងរទៀតផងខ្ញុំនឹងអ្នកប្រុសសន្យាគ្នាហើយថារស់នៅជាមួយគ្នាដល់ចាស់ខ្ញុំជាមនុស្សរបស់អ្នកប្រុសទៅហើយជាតិនេះខ្ញុំរៀបការតែជាមួយគេម្នាក់ប៉ុណ្ណោះអ្នកនាងពេទ្យទេវតាខ្ញុំសូមបងសូមជួយគេផងតែបើសិនជាគេមិនរស់ខ្ញុំសុខចិត្តស្លាប់ទៅតាមគេគឺស្លាប់ជាមួយគ្នាអ្នកនាងពេទ្យទេវតាប្រពន្ធខ្ញុំខ្វះសុជីវធម៌ហើយគេមានរបួសតាំងពីពេលណាគួរតែ7ថ្ងៃហើយនាងឲ្យគេប្រាថ្នាអ្វីខ្លះថ្នាំអង្គីពណ៌ស្វាយលោកមន្ត្រីទាំងពីរឈប់សម្ដែងទៀតតែមុននេះពេលដែលអ្នកទាំងពីរចូលមកក្នុងព្រៃនេះនាងបានប្រាកំភ្លើងសម្រាប់ពុះដែលខ្ញុំចិញ្ចឹមអស់ជាច្រើនក្បាលមានតែមន្ត្រីប៉ុណ្ណោះដែលមានកំភ្លើងបែបនេះក្រៅពីនេះតើថ្នាំអគីពណ៌ស្វាយជាអ្វីទេថ្នាំនេះគឺមិនអាចរកទិញនៅទីផ្សារបានទេប្រាប់ការពិតមកអ្នកទាំងពីរជាអ្នកណាទេតាមពិតនេះដឹងតាំងពីដំបូងហើយហេតុអីធ្វើជាមិនដឹងជួយឬកុំជួយខ្ញុំមិនជួយពួកមន្ត្រីទេនេះគឺជាច្បាប់របស់ខ្ញុំបើវាជាច្បាប់គឺមិនអាចកែប្រែតាមអំពើចិត្តបានទេបើនេះមិនជួយគេទេខ្ញុំនឹងសម្លាប់នាងបើសិនជានាងហ៊ានយកជីវិតខ្លួនឯងមកដោះដូរនាងស្លាប់គេរួចខ្ញុំអាចបដូរចិត្តជួយគេកថាបានដែរធ្វើម៉េចអាចទុកចិត្តបានតែថាពេលដែលខ្ញុំស្លាប់ហើយនាងនឹងគោរពសម្ដីនោះនាងជឿក៏ជឿមិនជឿសម្លាប់ខ្ញុំបាន
មានប្រសង្ហាបែបនេះស្លាប់កំដរខ្ញុំគេមិនខាត់ទុននោះទេខ្ញុំលោកគ្រូនឹងតាយ៉ាងបានល្អបំផុតកំភ្លេចពេលឆេមេងកំភ្លេចដុតមានប្រាក់ខ្ញុំផងរួចអស់ធូប10សរសៃព្រមទាំងគ្រឿងសែនផ្សេងផ្សេងបែបនេះទៅបែរជាខ្ញុំស្លាប់ក៏ខ្ញុំស្លាប់បាត់ភ្នែកចិត្តដែរពេលទីបដាជីវិតរបស់ខ្ញុំមិនត្រូវការទេអើនណាយយកជីវិតមកជំនួសមិនបានបើសិនជានាងហ៊ានបដូរជីវិតមែនខ្ញុំនឹងធ្វើឲ្យគេរួចសម្រាប់តាមនេះចឹងគេបានពេលនេះរាងកាយរបស់គេមានថ្នាំពុលពីរប្រភេទបើចាប់បន្សាប់ជាតិពុលគឺមិនងាយទេចាណាគេតែច្បាស់នេះហើយស្លាប់ឬរស់ជួយព្យាបាលតិចតើបើទេវតាជួយរកថ្នាំមកគេបន្តិចមកបើតាមខ្ញុំឯងអរគុណលោកម្ចាស់មកយូរតែផ្លូវណាវិញបើសញ្ញាមិនខុសទេគួរតែផ្លូវនោះហើយតែយើងតោះតែបដាដែលជួយជីវិតមួយនេះខ្ញុំមិនអាចសងនោះទេពេលនេះគ្រូប៉ែតែបដាឲ្យខ្ញុំធ្វើអីប្រាប់ខ្ញុំបានខ្ញុំបានរងាប់ពឹសនៅក្នុងខ្លួនរបស់គេហើយប៉ុន្តែខ្ញុំមិនបានសន្យានឹងនាងទេថានឹងមិនសាប់ឲ្យគេនោះតែនាងប៉ែតែបដាជួយជីវិតមនុស្សម្នាក់មានបន្ធំជាងក៏សង្កេតឲ្យ7ជាន់ទៅ3អ្នកនាងស្អប់ពួកមន្ត្រីតែខ្ញុំជឿអាចតែមានអ្នកជំនឿនៅចំពោះមុខនាងច្បាស់ជាជួយគេមិនខានត្រូវទេមិនកាត់ទេក៏មិនក្រាបស្អីនាងប៉ែតែបដាខ្ញុំខ្ជិះខ្ជិលកម្លាំងអីស្ងប់អារម្មណ៍ទេលោកម្ចាស់បើនេះស្ថានភាពបែបនេះទៅហើយដែលស្ងប់អារម្មណ៍បានទៀតខ្ញុំមិនជឿថាខ្ញុំអាយុខ្លីនោះទេ
សួស្តីឆាប់មកហូបបានណាខ្ញុំចេះថាអាហារពេលប្រាក់របស់ខ្ញុំមិនធំនោះទេដូច្នេះម្ល៉េះព្រឹកនេះគឺខ្ញុំបាច់ក្នុងសួនម្ល៉េះរបស់អ្នកនាងនេះហើយដូច្នេះម្ល៉េះសុទ្ធតែដើម្បីសុខភាពទុកចិត្តចាស់ពិសេសបបោម្ចាស់នេះខ្ញុំបានបបោតាំងពីពេលមិនតាន់ភ្លឺតើតាឆ្អិនមុននេះឯងហូបបបោពេលប្រាក់គឺល្អចំពោះកាប៉ែណាឆាប់ទេសាក់មើលទេនេះគឺជាអ្វីតែផ្សិតក្រអូបធម្មតាបើអស្ឡោគឺបានប៉ុន្តែឆានសត្វនេះខ្ញុំស្មានភ្លើងមិនសូវជាត្រូវដូចនេះកំប្រកាន់អីណាហើយចុះណាហើយចុះកុំហូបអាមួយនេះទុកឲ្យខ្ញុំហូបវិញបែតែដាក់ឆាប់ហូបតែខ្ញុំទៅមើលសិនថាពេលនេះគេភ្ញាក់ហើយណាបងបានឆ្ងាញ់ណាក្តៅខ្លួនខ្លាំងណាស់អក្រក់លោកម្ចាស់កាន់តែធ្ងន់ធ្ងរជាងមុនទៅទៀតទៅអីលោកម្ចាស់លោកម្ចាស់ខ្ញុំទៅទេខ្ញុំទៅណាទេនេះលោកម្ចាស់យល់សប្បខៃនាងនៅក្នុងដួងចិត្តមែនទេបើសិនជាលោកម្ចាស់ស្រាប់តែស្លាប់ប្រមូលហេតុនេះរួចត្រឡប់ទៅរាជធានីវិញមិនបានជាងត្រាស់រកវិធីយកឈ្នះចិត្តនឹងបែបតែបដារួចអង្គបជាបានអលុំចាស់ឲ្យបាន